Beat the bass, no more tune now. Gainsbourg, go strong. Idol, I confident. Tie the kmom, pressy. សូមនិយាយពីពិតអារម្មណ៍របស់ខ្ញុំនៅពេលនេះគឺរំភើបសប្បាយចិត្តខ្លាំងមែនទែនដែលខ្ញុំអាចឆ្លងកាត់នៅការប្រកួតប្រជែងជាច្រើនវគ្គកន្លងមកសប្បាយទាំងពេលហាត់សមសប្បាយទាំងពេលប្រឡងហើយអ្វីដែលពិសេសនោះគឺពេលប្រកាសលទ្ធផលគឺត្រូវតែសប្បាយលីមឧត្តមខ្ញុំមិនដឹងថាត្រូវនិយាយបែបម៉េចឲ្យត្រូវនោះទេគ្រាន់តែដឹងថាទាំងអស់នេះគឺជារសជាតិជីវិតដ៏ថ្មីមួយសម្រាប់ខ្ញុំខ្ញុំសង្ឃឹមថាគ្រប់យ៉ាងនឹងបានល្អប្រសើរហើយខ្ញុំនឹងអាចសម្រេចនូវគោលដៅរបស់ខ្ញុំចង់ដឹងថាពើឈ្មោះអីប្រលឹងទេសូមឆ្លើយបាទស្រីមេតាតាមស្មាត់ឈ្មោះពិតពីរੂស្រស់ដូចកាមុខមានសទ្ធាសទីចង់ដឹងអូនកើតឆ្នាំអីសូមប្រាប់ផងនួនអងកុំសុំមេសិនជីវិតខ្លាចក្រែងឡាក់ឆុងតាមខ្លួនចិនកុំឲ្យអាសន្នចង់មែងមើលបេះដូងសូមតាមផ្លឹកដំហើយបើស្រីទំនេរនៅឡើយសូមមេត្តាឆ្លើយនៅគឺចង់ដឹងមកបាកាចទេប្រាប់ផងស្នេហ៍មានវាសុខសឹកស្ងាត់ស្ងាត់អូនថាកូនកាចលើខ្លាអូ my god អូនបងឈប់ហើយប្រលឹងអើយសូមឆ្លើយបាទស្រីមេតាតាមស្មាត់ឈ្មោះពិតពីរੂស្រស់ដូចកាមុខមានសទ្ធាសទីចង់ដឹងអូនកើតឆ្នាំអីសូមប្រាប់ផងនួនអងបងសុំមេសិនជីគូក្រែងក្រែងឡាក់ឆុងតាមបួនចិនកុំឲ្យអាសន្នពីក្រោយចង់មេមើលពេលដូចចង់ដឹងមកបាកាចទេប្រាប់ហងស្រែមានវាសុខសឹកស្ងាត់ស្ងាត់អូនថាកូនកាចលើខ្លាអូ my god មួយបងឈប់ហើយឡាឡាសុំមិនមើលបេះដូងសូមតាមលើត្រង់មិនហើយបើស្រីគុំនេនៅឡើយសុំមិនតាឆ្លើយណាទៅចង់ដឹងមកបាកាចទេអូនថាកូនកាចលើខ្លាអូ my god
ក្នុងយុគនេះមិនធម្មតាទេស្លាញ់អាដាមខ្លាំងអត់ហួយអស់ពីបេះដូងជូនលីមួយដុំសុំតសាហ្វេនលីមួយដុំណាចាទោះបីជាយប់ជ្រៅយ៉ាងណាក៏ដោយប៉ុន្តែកំពុងពេញបឹបនេះបាទហ្នឹងហើយហើយខ្ញុំតសាផ្លាករបស់លីមួយដុំលើករាល់សប្តាហ៍អត់ចេះអស់ថ្មថ្ងៃនេះហ្វេនគ្រប់ត្រួតច្រើនមែនទែនណាអរគុណរងចាំស្ដាប់ការខមមិនពីគណៈកម្មការរបស់យើងផ្ដើមពីចាច់វីសាជម្រាបសួរបងចាជម្រាបសួរបងដំអូយនិយាយទៅគាត់ fan hole ហ្នឹងសម្រាប់តែគណៈកម្មការក៏ចង់ផ្អើលនេះផ្លិចប្រូអស់លីងហ្មងអូខេសម្រាប់ខ្ញុំគឺខ្ញុំមានអារម្មណ៍ថាកាន់តែតានតឹងមែនទែននៅពេលដែលឧត្តមចេញមកខ្ញុំហត់តឹងទៀតហ៎មូលហេតុនេះដែលតឹងហ៎មានអារម្មណ៍ថាយប់នេះបេក្ខជនបេក្ខនារីគឺសុទ្ធតែសាហាវសាហាវហ្មងខ្លាំងខ្លាំងមែនទែនហ្មងនិយាយទៅគឺអត់មានកន្លែងណាដែលថាគួរឲ្យយើងចាប់កំហុសបានណាមិនថាសំឡេងមិនថារូបសម្បត្តិមិនថាកាយវិការមិនថានិយាយទៅមកទាំងអស់ហើយគ្រប់គ្នាមកសិតស្រប្រៃអញ្ចឹងហ្មងពិសេសគឺឧត្តមបាទនិយាយពីឧត្តមវិញ idol ខ្ញុំហ្មងសំខាន់ស្រឡាញ់ទម្រង់មុខហ្នឹងហ្មងបាទវិសាបើ idol មិនយកកែតកមកមែនតាកោះ idol ឆាច់ចានិយាយរឿងនោះចិត្តបដោឲ្យម្បាក់ពេកមួម៉ៅមែនតាអូខេឧត្តមយកនេះធ្វើបានល្អមែនតែនសំខាន់គឺគេហៅថាសម្លេងរបស់យើងបត់បានបានគ្រប់ទម្រង់បត់ចម្រៀងមរតកដើមក៏បានរ៉េបក៏បានរ៉ុកក៏បានស្លូក៏បានរបៀបឆើតឆើតម៉េចក៏ទៅរួចទាំងអស់បើសិនជាល្អប្រពន្ធនឹងហើយបើសិនជាអត់វោតឲ្យទៀតនឹងនិយាយថាម៉េចទេចាពួកខ្ញុំអត់ដឹងនិយាយអីច្រើនជាងហ្នឹងឯងព្រោះដោយសារតែសមត្ថភាពគឺមកពេញខ្លួនតែម្ដងអញ្ចឹងខ្ញុំមានតែធ្វើម៉េចជូនពរឲ្យឧត្តមទទួលបានការគាំទ្រកន្តើហ្វេនរបស់លីម្ដងក៏ទៅម្ដងឡើយឡើយម្ដងទៀតដល់សុំម្ដងទៀតដល់1 2 3អរគុណអរគុណអូខេចាអរគុណអរគុណច្រើនចាច់ផនស្រីខួយចង់ខមមិនបែបណាដែរសម្រាប់បេក្ខជនកូនពើនៅក្នុងនាត្រីនេះចាអរគុណយសួរដំដំមិនខុសពីសប្ដាហ៍មុនមុនទេពីមួយវគ្គទៅមួយវគ្គខ្លាំងទៅខ្លាំងទៅចឹងនិយាយថាថ្ងៃនេះមើលមកតែថាមួយស្ដាយមួយស្ដាយម្នាក់បេក្ខជនទាំងអស់ម្នាក់ទៅកាចបែបរបៀបសិចស៊ីចឹងស្រីស្រីសិចស៊ីចឹងទៅប្រព័ន្ធបែបរបៀបចឹងមកច្រលើមខ្ជូតអីចឹងទៅចាម្យ៉ាងម្យ៉ាងម្នាក់ប៉ុន្តែថ្ងៃនេះឧត្តមធ្វើបានល្អសម្រាប់បတ်យើងបတ်នេះហើយទឹកមុខយើងវាថាដូចថាអីគេបတ်អីគេចម្រៀងមិញអីគេតាក់ទាញណាចង់ដឹងណាតែទៅពេលគ្រាន់តែគេថាកាចដូចខ្លាបាយបាយហ្មងចាទីមិញឥឡូវចង់ក្រោយចង់គេថាចេះបាយបាយហ្នឹងបាយបាយអ្នកដែលយើងស្រឡាញ់ហ្នឹងណាបាទបងដូចថាម៉ាក់ប៉ាគេគ្រៀងកាចអញ្ចឹងអូគាត់ម៉ាក់ប៉ាកាចបាយបាយបដ ாய் អូយងាយងាយដល់ម្លឹងចោះបងខ្លាចចោតចោះចោតចោះយើងបាយបាយទៅយកផ្លែឈើ36មុខមកវិញហ៎ចាអត់ទេចង់អត់ដូចបងរាស៊ីសោះអូនឯងហ៊ានតាបងរាស៊ីអូនអូខេភ្លើគៀវិញផ្លែឈើ36មុខដល់ផ្ទះលើចាហ្នឹងហើយសរុបសេចក្តីមកគឺថា10ថ្ងៃនេះធ្វើបានល្អសម្រាប់បងបងមានតិពីជូនពរតកានឧត្តមសូមឲ្យទទួលបានជោគជ័យក្នុងរាត្រីនេះអរគុណចាអរគុណបងអរគុណច្រើនចាសរុបពេលអូសូមខមមិនតាមសូមជឿចាច់សវណ្ណរីអរគុណជំរាបសួរចង់ឲ្យថាទាំងឧត្តមក៏ដូចជាទាំង fan ឯមកនេះសិតតនៅកម្លាំងខ្លាំងដូច boost strong ចឹងសត្វតម្រែម្នាក់ខ្ញុំនិយាយមែនតើណាបេក្ខជនទាំង8រូបសត្វតែខ្លាំងមែនតើជាពិសេសគឺដំបេក្ខជនចុងក្រោយធ្វើបានល្អបងបងក៏បានតសើឲ្យបងនៅតសើដដែលហើយសម្រាប់បងទាំង4នាក់នៅតែពេញចិត្តហើយក៏ពេញចិត្តមែនតើសម្រាប់អ្នកទាំង8ដែលខ្ញុំយកមកដល់វគ្គ live show នេះគឺពិតជាមិនខកបំណងនៅក្នុងសប្តាហ៍នេះធ្វើបានល្អសឹងតែគ្រប់គ្នាបើខ្ញុំជាទស្សនិកជនខ្ញុំក៏ពិបាកសម្រាប់ចិត្តដូចគ្នាដែរអញ្ចឹងបងមានតែជូនពរដល់ឧត្តមយុបនេះតាំងចិត្តឲ្យខ្លាំងដូច boost strong អញ្ចឹង
ហើយធ្វើឲ្យបានល្អបបនេះឲ្យបងជឿជាក់ថាបងពុកម៉ែបងប្អូននៅតាមគេឋានគាត់នឹងបោះឆ្នោតជូនទៅដល់ឧត្តមដើម្បីឲ្យឧត្តមបន្តទៅដល់សប្តាហ៍ក្រោយក្រោយទៀតក៏ដូចជាបេក្ខជនទាំង7រូបផ្សេងទៀតអរគុណសម្រាប់ការខិតខំរបស់បងប្អូនទាំង8រូបនៅក្នុងវគ្គនេះអរគុណអរគុណច្រើនចាដូច្នេះជឿវាងការភ័ន្តច្រឡំលេខកូដសម្គាល់ខ្លួនបេក្ខជននីមួយៗសូមបញ្ជាក់ជូនម្ដងទៀតណាបេក្ខជនលីមឧត្តមនៅក្នុងរាត្រីនេះលេខកូដសម្គាល់ខ្លួនរបស់គាត់គឺលេខ8ចាសូមត្រៀមទាំងអស់គ្នាទូរស័ព្ទសារគ្រប់ត្រពីអស់លោកអ្នកគឺសំខាន់ខ្លាំងមែនទែនជូនពរឧត្តមសំណាងល្អណាចាបាទសូមកម្លាំងចិត្តជូនទៅដល់លីមឧត្តមអរគុណច្រើនសំណាងល្អឧត្តមពីលើបេសនាំមកជូនដោយ Gainsbourg Ultra Strong Idol I Confident តែទឹកឃ្មុំ Pressy